សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់ដល់ការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ4ជាបន្តមនាលរិហុលអាកាសធាតុតើដូចម្ដេចខ្លះអាកាសធាតុនោះខាងក្នុងក៏មានខាងក្រៅក៏មានមនាលរិហុលអាកាសធាតុខាងក្នុងតើដូចម្ដេចរូបណាជារូបខាងក្នុងដែលជារូបអាស្រ័យនៅខ្លួនមានសភាពជាទីវាលដល់នៅសភាពជាទីទំនេរដែលវិញ្ញាណចូលទៅគ្រប់គ្រងគឺរុនត្រជារុនច្រមុះទ្វាមាត់បុគ្គលលេបចូលនៅអាហារដែលស៊ីផឹកទំពាលិតភ្លក់ហើយតាមទ្វាណាក្តីភោជនដែលបុគ្គលស៊ីផឹកទំពាលិតភ្លក់ហើយស្ថិតនៅខាងក្នុងទ្វាណាក្តីភោជនដែលបុគ្គលស៊ីផឹកទំពាលិតភ្លក់ហើយតែងចេញមកតាមចំណែកខាងក្រោមដោយទ្វាណាក្តីពុំនោះសោតរូបណាមួយក្រៅអំពីនេះដែលជារូបខាងក្នុងជារូបអាស្រ័យនៅខ្លួនមានសភាពជាវាលដល់នៅភាពជាទីទំនេរជាទីទទេដល់នៅភាពទទេជាចន្លោះដល់នៅទីចន្លោះដែលសាច់និងឈាមប៉ះពីគ្នាដែលវិញ្ញាណចូលទៅគ្រប់គ្រងមនាលរិហុលនេះហៅថាអាកាសធាតុខាងក្នុងមួយទៀតអាកាសធាតុណាជាខាងក្នុងក្តីខាងក្រៅក្តីធាតុទាំងនោះហៅថាអាកាសធាតុដូចគ្នាបុគ្គលគួរឃើញអាកាសធាតុនោះដោយប្រាជ្ញា17តាមសេចក្តីពិតយ៉ាងនេះថានោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយបុគ្គលលុះឃើញអាកាសធាតុនោះដោយប្រាជ្ញា17តាមសេចក្តីពិតយ៉ាងនេះហើយរមែងលឿនណាយចាក់អាកាសធាតុធ្វើចិត្តឲ្យប្រសិទ្ធៈពីអាកាសធាតុមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាផែនដីមនារិហុលព្រោះថាកាលបើអ្នកចម្រើននៅភាវនាឲ្យដូចជាផែនដីហើយថាសៈជាទីគាប់ចិត្តឬមិនជាទីគាប់ចិត្តដែលកើតឡើងរមែងមិនគ្របសង្កត់នៅចិត្តអ្នកមនារិហុលជន់ទាំងឡាយដាក់វត្ថុស្អាតក្តីដាក់វត្ថុមិនស្អាតក្តីបន្ទោបងនៅលាមួកក្តីបន្ទោបងនៅទឹកមូតក្តីដាក់ចុះនៅទឹកមាត់ក្តីដាក់ចុះនៅខ្ទូក្តីសម្រក់ឈាមដាក់ក្តីលើផែនដីផែនដីក៏មិនឆ្នាំងឆ្នាក់ឬធឿនទ្រាន់ឬក៏ខ្ពើមរអាមដោយវត្ថុទាំងនោះឡើយយ៉ាងណាមិញមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាផែនដីយ៉ាងនោះឯងព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាផែនដីហើយថាសៈជាទីគប់ចិត្តឬមិនជាទីគប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាទឹកមនារិហុលព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាទឹកហើយថាសៈជាទីគប់ចិត្តឬមិនជាទីគប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់នៃចិត្តមនារិហុលជន់ទាំងឡាយលៀងវត្ថុស្អាតក្តីលៀងវត្ថុមិនស្អាតក្តីលៀងលៀមមុខក្តីលៀងទឹកមូតក្តីលៀងទឹកមាត់ក្តីលៀងខ្ទូក្តីលៀងឈាមក្តីក្នុងទឹកទឹកក៏មិនបានឆ្នាំងឆ្នាក់ឬធុញទ្រាន់ឬក៏ខ្ពើមរអាមដោយវត្ថុទាំងនោះឡើយយ៉ាងណាមិញមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាទឹកយ៉ាងនោះឯងព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាទឹកហើយថាសៈជាទីគប់ចិត្តឬមិនជាទីគប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាភ្លើង
មនារីហុលព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាភ្លើងហើយផស្សៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកាត់ឡើងហើយរមែងមិនគ្រប់សង្កត់ចិត្តមនារីហុលភ្លើងឆេះនៅវត្ថុស្អាតក្តីឆេះវត្ថុមិនស្អាតក្តីឆេះលាមកក្តីឆេះទឹកមូតក្តីឆេះទឹកមាត់ក្តីឆេះស្ទុះក្តីឆេះឈាមក្តីភ្លើងក៏មិនស្នាក់ស្នាឬធ្វើទ្រាន់ឬក៏ខ្ពើមរអាមចំពោះវត្ថុទាំងនោះឡើយយ៉ាងណាមិញមនារីហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាភ្លើងយ៉ាងនោះឯងមនារីហុលព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាភ្លើងហើយផស្សៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនារីហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាខ្យល់ព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាខ្យល់ហើយផស្សៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់ចិត្តមនារីហុលខ្យល់បក់ក្នុងវត្ថុស្អាតក្តីបក់នៅវត្ថុមិនស្អាតក្តីបក់ត្រូវលាមកក្តីបក់ត្រូវទឹកមូតក្តីបក់ត្រូវទឹកមាត់ក្តីបក់ត្រូវខ្ទុះក្តីបក់ត្រូវឈាមក្តីខ្យល់ក៏មិនថ្នាំងថ្នាក់ឬធឿនទ្រាន់ឬក៏ពើមរអាមចំពោះវត្ថុទាំងនោះឡើយយ៉ាងណាមិញមនារីហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាខ្យល់យ៉ាងនោះឯងមនារីហុលព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាខ្យល់ហើយផស្សៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកាត់ឡើងហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនារីហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាអាកាសព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាអាកាសហើយផស្សៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកាត់ហើយរមែងមិនគ្រប់សង្កត់ចិត្តមនារីហុលស្នាមគំនូសមិនមាននៅក្នុងអាកាសយ៉ាងណាមិញមនារីហុលអ្នកចូលចម្រើនភាវនាឲ្យដូចអាកាសយ៉ាងនោះឯងព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាអាកាសហើយផស្សៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកើតឡើងហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនារីហុលអ្នកចូលចម្រើននៅមេត្តាភាវនាព្រោះថាកាលបើអ្នកចម្រើនមេត្តាភាវនាហើយវិហិង្សានិងវិនាសសូន្យទៅមនារីហុលអ្នកចូលចម្រើនករុណាភាវនាព្រោះថាកាលបើអ្នកចម្រើនករុណាភាវនាហើយវិហិង្សាគឺការបៀតបៀននិងសាបសូន្យទៅមនារីហុលអ្នកចូលចម្រើនមុទិតាភាវនាព្រោះថាកាលបើអ្នកចម្រើនមុទិតាភាវនាហើយអរតិគឺសេចក្តីមិនត្រេកអរនិងសាបសូន្យទៅមនារីហុលអ្នកចូលចម្រើនឧបេក្ខាភាវនាព្រោះថាកាលបើអ្នកចម្រើនឧបេក្ខាភាវនាហើយបដិខ្យៈគឺការថ្នាក់ថ្នាក់ចិត្តនិងសាបសូន្យទៅមនារីហុលអ្នកចូលចម្រើនអសុភៈភាវនាព្រោះថាកាលបើអ្នកចម្រើនអសុភៈភាវនាហើយរាគៈគឺតម្រេកក្នុងកាមគុណនិងសាបសូន្យទៅមនារីហុលអ្នកចូលចម្រើនអនិច្ចសញ្ញាភាវនាព្រោះថាកាលបើអ្នកចម្រើនអនិច្ចសញ្ញាភាវនាហើយអស្មិមេនៈគឺការប្រកាន់ខ្លួននិងសាបសូន្យទៅមនារីហុលអ្នកចូលចម្រើននៅអានាបាណសតិភាវនាមនារីហុលអានាបាណសតិភាវនាដែលអ្នកបានចម្រើនហើយបានធ្វើឲ្យរឿយរឿយហើយជាគុណជាតិមានផលច្រើនមានអានិសង្សច្រើនមនារីហុលចុះអានាបាណសតិភាវនាដែលចម្រើនហើយតើដូចម្តេចដែលធ្វើឲ្យរឿយរឿយហើយតើដូចម្តេចតើជាគុណជាតិមានផលច្រើនមានអានិសង្សច្រើន
មនារីហុលភិក្ខុក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅទីកុលឈើក្តីនៅក្នុងផ្ទះស្ងាត់ក្តីអង្គុយផ្គត់ភ្នែនតម្រង់កាយឲ្យត្រង់តម្កល់ស្មារតីឲ្យមានមុខឆ្ពោះទៅរកកម្មដ្ឋានហើយភិក្ខុនោះមានស្មារតីដកដង្ហើមចេញដកដង្ហើមចូលកាលដកដង្ហើមចេញវែងចូលវែងក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញវែងចូលវែងកាលដកដង្ហើមចេញខ្លីចូលខ្លីក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញខ្លីចូលខ្លីភិក្ខុសិក្សាថាអាត្មាអញដឹងច្បាស់នៅកាយគឺការដកដង្ហើមទាំងពួងហើយដកដង្ហើមចេញចូលភិក្ខុសិក្សាថាអាត្មាអញនឹងរងាប់នៅកាយសង្ខារគឺដង្ហើមចេញនិងដង្ហើមចូលហើយដកដង្ហើមចេញចូលភិក្ខុសិក្សាថាអាត្មាអញដឹងច្បាស់នៅបីទេហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញដឹងច្បាស់នៅសេចក្តីសុខហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញដឹងច្បាស់នៅចិត្តនិងសង្ខារគឺវេទនាខន្ធនិងសញ្ញាខន្ធហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងរងាប់នៅចិត្តនិងសង្ខារហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងរងាប់នៅចិត្តហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងធ្វើចិត្តឲ្យរីករាយហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងតម្កល់ចិត្តឲ្យស្មើហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងដកចិត្តឲ្យផុតស្រឡះចនិវរណៈជាដើមហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងពិចារណានៅបញ្ចខន្ធថាមិនទៀងហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងពិចារណាធម៌ជាគ្រឿងធ្វើឲ្យចិត្តប្រសិទ្ធដំរេងហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងពិចារណានៅសេចក្តីរំលត់នៃកងទុក្ខហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងពិចារណាធម៌ជាគ្រឿងធ្វើចិត្តឲ្យលះបង់នៅកិលេសព្រមទាំងខណ្ឌនិងអភិសង្ខារហើយដកដង្ហើមចេញចូលមនារីហុលអានាបាណសតិដែលបុគ្គលបានចម្រើនហើយយ៉ាងនេះធ្វើឲ្យរឿយរឿយហើយយ៉ាងនេះឯងទើបជាគុណជាតិមានផលច្រើនមានអានិសង្ខច្រើនមនារីហុលកាលបើអានាបាណសតិដែលបុគ្គលចម្រើនហើយយ៉ាងនេះធ្វើឲ្យរឿយរឿយហើយយ៉ាងនេះដកដង្ហើមចេញនិងដកដង្ហើមចូលទាំងឡាយណាដែលមាននៅក្នុងកាលជាខាងក្រោយដកដង្ហើមចេញនិងដកដង្ហើមចូលទាំងនោះនឹងរលត់ទៅវិញជាពិតប្រាកដមិនមែនមិនរលត់ទៅវិញនោះទេលោកព្រះសាស្តាត្រាស់សម្ដែងសូត្រនេះចប់ហើយព្រះរាហុលក៏មានចិត្តរីករាយត្រេកអរចំពោះភាសិតនេះម្យ៉ាងទៀតព្រះរាហុលជាអ្នកស្រឡាញ់ពេញចិត្តក្នុងការសិក្សាពីព្រោះពេលដែលលោកភ្ញាក់ឡើងពីព្រលឹមលោកតែងតែក្តាប់ដីខ្សាច់មួយក្តាប់ហើយពោលថាថ្ងៃនេះយើងនឹងទទួលស្ដាប់អវ៉ានឲ្យស្មើគ្នានឹងក្របខ្សាច់ក្នុងដៃរបស់យើងអំពីព្រះសាស្តាឬពីព្រះឧបជាជាចារបស់យើងក្រៅពីនេះលោកជាអ្នកទូនមានបានងាយទៀតផងមានរឿងដែលតាក់ទងជាមួយព្រះរាហុលដែលមានការសឹងនៅរួមជាមួយនឹងភិក្ខុមានប្រកាសទុកក្នុងគម្ពីរមហាវិភាំងព្រះវិន័យវេដកនៃមូសាវាទវៈនិងក្នុងអត្ថកថាខុទ្ទកនិកាយមហានិបាតជាដកនៃតិបលដ្ឋមគ្គជាដកដូចមានសេចក្តីថាសម័យនោះព្រះតមានព្រះភិក្ខុជាម្ចាស់កាលគង់នៅអគារលវៈចេតីជិតក្រុងអាឡវីសម័យនោះឯងពួកឧបាសកតែងមកកាន់អារាមដើម្បីស្ដាប់ធម៌
កាលបាធម្មកថាសម្ដែងធ្វើចប់ហើយពួកភិក្ខុជាធរៈក៏ទៅកាន់ទីតែខ្លួននៅភិក្ខុបុត្រថ្មីទាំងឡាយក៏ភ្លេចសតិមិនដឹងខ្លួនជាអ្នកអាក្រាបកាយធ្ងោស្រមកដេកលក់ជាមួយនឹងឧបាសកទាំងឡាយក្នុងសាលាសម្រាប់ធ្វើបុណ្យនោះឯងឧបាសកទាំងឡាយក៏ពោលទោសតែដៀលបន្តបង្អាប់ថាលោកម្ចាស់ទាំងឡាយមិនទំនងជាមនុស្សភ្លេចសតិមិនដឹងខ្លួនជាអ្នកអាក្រាបកាយធ្ងោស្រមកសឹងលក់ឡើយភិក្ខុទាំងឡាយក៏បានលើកពាក្យរបស់ឧបាសកទាំងនោះពោលទោសតែដៀលបន្តបង្អាប់ហើយពួកភិក្ខុណាដែលមានសេចក្តីប្រាថ្នាតិចពេលភិក្ខុទាំងនោះក៏ពោលទោសតែដៀលបន្តបង្អាប់ថាមិនសមបាភិក្ខុទាំងឡាយសឹងជាមួយនឹងអនុបសម្បានឡើយគ្រានោះឯងភិក្ខុទាំងនោះក៏ក្រាបទូលរឿងនោះចំពោះព្រះមហាមនីពេលព្រះអង្គទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយឬថាពួកភិក្ខុទៅសឹងជាមួយនឹងអនុបសម្បានរឿងនេះពិតឬភិក្ខុទាំងនោះក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលនោះពិតមែនព្រះមានព្រះភិក្ខុទ្រង់តែទៀតថាមនាលភិក្ខុទាំងឡាយមោឃៈបរោះទាំងនោះមិនទំនងដេកជាមួយនឹងអនុបសម្បានសោះមនាលភិក្ខុទាំងឡាយកម្មនេះមិននាំឲ្យជ្រះថ្លាដល់ជនទាំងឡាយដែលមិនទាន់ជ្រះថ្លាទេពេលមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយដេកជាមួយនឹងអនុបសម្បានត្រូវអាបត្តិបាចិត្តយៈគ្រានោះឯងព្រះសុគន្ធកាលគង់នៅក្នុងក្រុងអាឡាវីសំគោះហើយទ្រង់ពុទ្ធិដំណើរទៅកាន់ចរិតនៃក្រុងកោសំពីទ្រង់ជាងដល់លំដាប់ទៅក៏បានដល់ក្រុងកោសំពីនោះឯងបានឮថាព្រះលោកនាទ្រង់សម្រេចអរិយបទនៅពុទ្ធិការាមជិតក្រុងកោសំពីនោះភិក្ខុទាំងឡាយបានពោលពាក្យនេះនឹងរាហុលដ៏មានអាយុថាមនារាហុលសិក្ខាបទព្រះភិក្ខវីទ្រង់ត្រាស់បញ្ញត្តិដូចនេះថាភិក្ខុមិនត្រូវដេកជាមួយនឹងអនុបសម្បានទេមនារាហុលជាសាមណេរអ្នកចូលដឹងនៅទីសឹងចប់គ្រានោះរាហុលរកទីសឹងមិនបានក៏ទៅសឹងក្នុងវាចកតបង្គន់ខណៈនោះព្រះសាស្តាទ្រង់តានអំពីយប់ក្នុងវេលាបច្ចុប្បន្នសម័យនៃរាត្រីហើយយាងចូលទៅទីវាចកតលោកយាងចូលទៅដល់ហើយទ្រង់ឲ្យនៅព្រះសូរសៀងគឺក្រហមតាមទំនៀមវាចកតវត្តអរិហុលក៏ក្រហមតព្រះអង្គទ្រង់ត្រាស់សួរថានរណានៅក្នុងវាចកតនេះរិហុលក៏ក្រាបទូលថាបបិទ្ធព្រះមានជោគខ្ញុំព្រះអង្គឈ្មោះរិហុលព្រះអង្គទ្រង់ត្រាស់សួរថាមនារិហុលហេតុអ្វីបានជាអ្នកមកសឹងក្នុងវាចកតនេះគ្រានោះរាហុលក៏ក្រាបទូលរឿងនោះចំពោះព្រះសក្យមុនីព្រោះរឿងនេះដំណើរនេះព្រះមានព្រះភិក្ខុទ្រង់ធ្វើធម្មកថាត្រាស់ហើយភិក្ខុទាំងឡាយមកហើយសម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតដើម្បីឲ្យអ្នកទាំងឡាយសម្រេចនៅទីដេកជាមួយនឹងអនុសម្បានពីរយប់ឬ3យប់បានមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយសម្រេចនៅទីដេកជាមួយនឹងអនុសម្បានលើជាង2យប់ឬ3យប់ឡើងទៅភិក្ខុនោះត្រូវអាបត្តិបាចិត្តយៈថ្ងៃមួយភិក្ខុទាំងឡាយប្រជុំសន្ទនាគ្នាសរសើរអំពីព្រះរាហុលក្នុងសាលាធម្មសភាថាព្រះរាហុលជាអ្នកពេញចិត្តក្នុងការសិក្សាជាអ្នកទូនមានបានងាយប្រាប់ត្រឹមតែពាក្យមួយម៉ាត់ប៉ុណ្ណោះក៏បានទៅសឹងនៅក្នុងវាចកុលពេលនោះព្រះសម្ពុទ្ធស្ដេចយាងមកដល់ទើបត្រាស់សួរថាមនាលភិក្ខុទាំងឡាយអ្នកសន្ទនាគ្នាពីរឿងអ្វីភិក្ខុទាំងនោះក្រាបទូលសេចក្តីនោះចំពោះព្រះមានព្រះភិក្ខុឲ្យទ្រង់ជ្រាបព្រះអង្គក៏ទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយ
មិនមែនត្រឹមតែជាតិនេះទេសូម្បីក្នុងអតីតជាតិរៀងហុលក៏ដូចគ្នាដែរមានសម្ដែងនៅក្នុងអត្ថកថាគម្ពីរខុទ្ទកនិកាយមគ្គជាតក10គឺជាតិដែលកើតជាសត្វមរឹតមានសេចក្តីថាក្នុងអតីតជាតិនៅក្នុងនគររាជគ្រឹះមានមរឹតមួយហ្វូងធំនៅក្នុងព្រៃមួយកន្លែងព្រះមានព្រះភិក្ខុកើតជាមេវងមរឹតនិងជាបងរបស់ព្រះនាងឧបលវណ្ណានាងកើតជាមេមរឹតព្រះរាហុលកើតជាកូនមរឹតមេមរឹតតែងតែមានសេចក្តីស្រឡាញ់ភ័យព្រួយចំពោះកូនណាស់ទើបនាំកូនទៅផ្ញើនឹងបងឲ្យជួយទូនមានមរឹតជាបងទទួលយល់ព្រមជួយទូនមានកូនមរឹតគ្រប់យ៉ាងថ្ងៃមួយកូនមរឹតបានដើរចូលទៅជាប់អន្ទាក់នៃព្រានហើយយំស្រែកសំឡេងឡើងយ៉ាងខ្លាំងពួកមរឹតបានឮសំឡេងដូច្នោះហើយក៏នាំគ្នារត់ទៅមើលមេមរឹតបានឮសំឡេងកូនយំក៏ចាំបានទើបចូលទៅរកសត្វមរឹតជាបងនិងសាកសួរថាតើបងបានទូនមានកូនរបស់ខ្ញុំបានល្អហើយឬព្រះបរមពុទ្ធិសាស្ត្រតបថាអ្នកកំភៃព្រួយនៅក្នុងរឿងនោះឡើយកូនរបស់អ្នកជាអ្នកឆ្លៀវវៃអាចនឹងការពារខ្លួនបានព្រោះខ្ញុំបានទូនមានឲ្យជាបញ្ឆោតនៃព្រាមដោយឧបាយកល6យ៉ាងគឺឲ្យសន្តោកជើងទាំង4ចេញពីដីផ្អៀងមួយឲ្យកកាយស្មៅនិងធូលីដោយក្រចកជើងមួយឲ្យលៀនអណ្ដាតសំយងចុះមួយឲ្យធ្វើពោះប៉ោងឡើងធំមួយឲ្យបន្ទោបងមូលលាមកចេញមកមួយឲ្យអត់ដង្ហើមមួយម្យ៉ាងទៀតបងធូលីនឹងដេកសាច់មកគល់ទុកខាងមុខខ្លះរុញចេញទៅខ្លះធ្វើអាការៈបំរះនលាលទៅមុខខ្លះបំប៉ោងពោះឡើងនិងផនពោះចុះខ្លះកូនមរឹកនេះនឹងបញ្ឆោតព្រានឲ្យវង្វេងជឿបានដោយឧបាយកលយ៉ាងនេះកាលបើនេះព្រានបានឃើញកូនមរឹកនោះហើយយល់ថាវាស្លាប់ទៅហើយទើបប្រែអន្ទាក់ចេញនិងដើរទៅកាប់មែកឈើស្លឹកឈើមកដើម្បីយកមកក្រាលដាក់ពលះសាច់មរឹកនេះកូនមរឹកនោះឃើញឱកាសល្អហើយទើបប្រញាប់ក្រោកឡើងរត់គេចចេញទៅរកមេដាអាស្រ័យហេតុផលក្នុងអតីតជាតិនិងបច្ចុប្បន្នជាតិនេះដែលព្រះរាហុលធ្លាប់បានសន្សំបុណ្យបារមីមកយូរអង្វែងណាស់មកហើយក៏បានទទួលការលើកតម្កើងអំពីព្រះវិចិត្រមាសដោយព្រះអង្គប្រកាសតែងតាំងព្រះរាហុលក្នុងកណ្ដាលជំនុំព្រះអរិយសង្ឃទុកក្នុងដំណែងអិតតតគឲ្យប្រសើរជាងភិក្ខុទាំងឡាយអ្នកស្រឡាញ់ក្នុងការសិក្សាដោយមានប្រកាសក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាអេតតតគភិក្ខវេមគ្គមសាវកានังភិក្ខុនังសិក្ខាកាមានังយតិទាំងរាហុលោមនាភិក្ខុទាំងឡាយរាហុលជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងជាអ្នកស្រឡាញ់សិក្ខាទើបរដ្ឋាតំណែងជាអេតតគនេះសំរុំបំផុតសម្រាប់ព្រះរាហុលទ្ធេពីព្រោះលោកធ្លាប់បានបំពេញសេចក្តីល្អជាច្រើនណាស់មកហើយក្នុងពេលដែលលោកបានសម្រេចជាព្រះអរហន្តហើយបានពោលគាថាដែលចាត់ថាមានសារៈប្រយោជន៍ច្រើនដែលមានសម្ដែងក្នុងគម្ពីរខុទ្ទកនិកាយថេរគាថានៃចតុកនិបាតដោយមានសេចក្តីថាសព្រហ្មចារីបុគ្គលទាំងឡាយស្គាល់ច្បាស់នៅអត្តមអញ្ញថារាហុលដ៏ចម្រើនជាអ្នកប្រកបដោយគុណទាំងពីរគឺជាតិនិងប្រតិបត្តិព្រោះអត្តមអញ្ញជាគុណនៃព្រះពុទ្ធផងជាអ្នកមានបញ្ញាចក្ខុក្នុងធម៌ទាំងឡាយផងអត្តវៈរបស់អត្តមអញ្ញអស់ហើយផងភពថ្មីទៀតអត្តមអញ្ញមិនមានផងអត្តមអញ្ញជាព្រះអរហន្តគួរដល់តេខេណាមានវិជ្ជា3ឃើញព្រះនិព្វានឈ្មោះអមតៈសត្វទាំងឡាយជាអ្នកងងឹតព្រោះកាមត្រូវបណ្ដេញរូបរត់ហើយត្រូវដំបូលគឺតណ្ហាបិទបាំងហើយត្រូវមារចងហើយដោយត្រេកជាប់នៅក្នុងមាត់លោកដូច្នោះអត្តមអញ្ញលះបង់កាមនោះហើយបានកាត់នៅចំណងនៃមារដកតណ្ហា
ព្រមទាំងឫគល់នៃតណ្ហាចេញហើយជាអ្នកមានសេចក្តីត្រជាក់កើតហើយមានទុក្ខរលត់ហើយសេចក្តីល្អរបស់ព្រះរាហុលទ្ធិនៅមានទៀតដែលមានសម្ដែងនៅក្នុងអដ្ឋកថាគម្ពីរខុទ្ទកនិកាយជា10នៃអព្ភន្តវៈដោយមានសេចក្តីថាកាលព្រះនាងពំពាទ្រង់ពិចារណាថាព្រះសម្ពុទ្ធជាផុសស្ដានិងជាបិតារបស់ព្រះរាហុលឥឡូវនេះបួសអស់ហើយចំណែកយើងនៅក្នុងរាជវាំងតើមានប្រយោជន៍អ្វីយើងគួរនឹងទៅបួសជាភិក្ខុនៃនៅក្នុងក្រុងសាវត្ថីទើបជាការល្អដើម្បីបានឱកាសឃើញព្រះសាស្តានិងបុត្ររបស់យើងជានិច្ចផងកាលបើព្រះនាងត្រេះរិះដូច្នេះហើយទើបស្ដេចយើងទៅសូមបព្វជិះនៅក្នុងសំណាក់ភិក្ខុនៃថ្ងៃមួយព្រះនាងពំពាធិរីបានកើតរោគអាពាធដោយរោគខ្យល់ចាក់ធាតក្នុងព្រះឧត្តរជារោគអាពាធដែលធ្លាប់កើតមានកាលនៅជាគ្រហស្ថចំណែកព្រះរាហុលមានបំណងនឹងទៅសួរសុខទុក្ខម្ដាយតើមានសេចក្តីសុខទុក្ខយ៉ាងណាក្នុងការរស់នៅនោះប៉ុន្តែព្រះនាងពំពាធិរីទ្រង់ជ្រាបថាកូនប្រុសរបស់ខ្លួនមកសួរសុខទុក្ខទើបក្រោកឡើងប៉ុន្តែមិនអាចក្រោកបានភិក្ខុនៃទាំងឡាយបានប្រាប់រឿងនឹងឲ្យដល់ព្រះរាហុលបានជ្រាបថាព្រះនាងពំពាធិរីទ្រង់មានអពៀនពុំអាចក្រោកមកបានទេកាលបើលោកដឹងថាមេត្តារបស់ខ្លួនអពៀនទៅហើយទើបប្រញាប់ចូលទៅរកមេត្តាហើយទូលសួរថាតើរោគរបស់មេត្តាដាក់ថ្នាំអ្វីបានសូមប្រាប់កូនមកចុះរាហុលកូនប្រុសកាលមេត្តានៅជាគ្រហស្ថធ្លាប់បានសោយទឹកផ្លែស្វាយផ្សំជាមួយនឹងស្ករត្នោតទើបរោគខ្យល់នេះជាសះស្បើយតែឥឡូវនេះមិនដឹងទៅរកឯណាបានព្រះនាងពំពាធិរីនិយាយប្រាប់ដោយអាការៈអស់កម្លាំងព្រះរាហុលមានការត្រេះរិះថានឹងទៅរោគយកមកប្រគេនមេត្តាដើម្បីបំបាត់រោគនេះមេត្តាកុំព្រួយអីគូនឹងទៅរោគយកមកប្រគេនទូលដូច្នេះហើយក៏ប្រញាប់លាត្រឡប់ទៅវិញព្រះរាហុលទើបរំពឹងថាមានតែចូលទៅរោគព្រះសារិបុត្រព្រះមហាមុគលានព្រះអានន្ទនិងព្រះសម្មាសម្ពុទ្ធទេការរំពឹងដូច្នេះហើយព្រះរាហុលក៏បានចូលទៅរោគព្រះសារិបុត្រមុនគេដល់ពេលជួបព្រះសារិបុត្រហើយសម្ដែងអាការៈដូចមានទុក្ខកង្វល់ព្រះសារិបុត្រឃើញដូច្នេះហើយទើបសួរថារាហុលតើអ្នកមានបញ្ហាអ្វីបបិទ្ធលោកម្ចាស់ខ្ញុំព្រះករុណាមានបញ្ហាពីព្រោះមេត្តារបស់ខ្ញុំកើតរោគខ្យល់ចាក់ធាតក្នុងព្រះឧត្តររាហុលតើអ្នកត្រូវការអ្វីចូលប្រាប់យើងមកចុះខ្ញុំព្រះករុណាត្រូវការទឹកផ្លែស្វាយលាយនឹងស្ករត្នោតដើម្បីនាំទៅប្រគេនមេត្តារឿងនេះមិនជាអ្វីទេរាហុលអ្នករងចាំថ្ងៃស្អែកសិនចុះព្រះសារិបុត្រនិយាយលងលោមព្រះរាហុលកុំឲ្យកើតការព្រួយបារម្ភខ្លាំងពេកលោកព្រឹកឡើងព្រះសារិបុត្រទើបនាំព្រះរាហុលចូលទៅកាន់ក្រុងសាវត្ថីហើយឲ្យព្រះរាហុលគង់ចាំនៅសាលាឆាន់ចំណែកលោកក៏ចូលទៅក្នុងរាជវាំងព្រះបាទបសេនតិកោសលទ្រង់ទតឃើញព្រះសារិបុត្រនិមន្តមកទើបអរតនីឲ្យគង់នៅលើអាសនៈដ៏សង្គួរប៉ុន្តែមិនទាន់បានត្រាស់សន្ទនាផងក្នុងខណៈពេលនោះនាយឧសៀនបាននាំផ្លែស្វាយទុំមកថ្វាយចំពោះព្រះរាជាទ្រង់បានបកសម្បកផ្លែស្វាយនោះចេញច្របាច់លាយជាមួយនឹងស្ករត្នោតហើយទ្រង់ដាក់នៅក្នុងភាជនៈដ៏ស្អាតដោយព្រះអង្គឯងតាមបានធ្វើរួចស្រេចហើយទើបនាំយកទៅដាក់ក្នុងបាត្ររបស់ព្រះសារិបុត្រព្រះសារិបុត្រកាលបានទទួលហើយក៏នាំយកមកឲ្យរាហុលហើយប្រាប់ថារាហុលជូនអ្នកនាំយកទឹកផ្លែស្វាយនិងស្ករត្នោតនេះទៅប្រគេនដល់មេត្តារបស់អ្នកចុះ
ចំណែកព្រះរាហុលកាលបើបានទឹកផ្លែស្វាយនិងស្ករត្នោតហើយក៏ប្រញាប់យកទៅប្រគេនដល់មេត្តាឆាន់ព្រះនាងពំពាកាលបើបានឆាន់រួចហើយរោគខ្យល់ចាក់សៀតក្នុងឧតោក៏បាត់ទៅនៅមានរឿងរបស់ព្រះរាហុលដែលប្រយុទ្ធជាមួយនឹងមារមានសម្ដែងនៅក្នុងអត្ថកថាធម្មបទនៃតណ្ហាវគ្គដោយមានសេចក្តីថាសម័យមួយព្រះមានជោគង់ប្រថាប់នៅក្នុងវត្តចេតពលនាក្រុងសាវត្ថីត្រាស់ទេសនាប្ររព្ធដល់ព្រះរាហុលដែលបានប្រយុទ្ធជាមួយនឹងមារថាថ្ងៃមួយក្នុងពេលវិការព្រះថេរៈជាច្រើនបាននាំគ្នាចូលទៅកាន់វត្តចេតពលបានចូលទៅដល់កុដិរបស់ព្រះរាហុលហើយប្រាប់ឲ្យព្រះរាហុលក្រោកឡើងទៅរកកន្លែងសឹងក្នុងទីដតីវិញព្រះរាហុលបានក្រោកចេញអំពីទីកន្លែងនោះទៅរកទីកន្លែងដតីសឹងមិនមានកាលបើរកទីកន្លែងមិនបានហើយទើបទៅសឹងនៅមុខព្រះគន្ធកុដិនៃព្រះបរមសាស្តាពេលនោះព្រះរាហុលបានសម្រេចជាព្រះអរហន្តហើយគ្រានោះឯងវេសវតីមានបានក្រឡេកឃើញព្រះរាហុលសឹងនៅមុខព្រះគន្ធកុដិនៃព្រះមហាមុនីទើបគិតថាព្រះរាហុលនេះដូចជាឆ្លងប្រមាថនៃព្រះសមណគោតមដែរកាលបើយើងបៀតបៀនព្រះរាហុលបានក៏ដូចជាបៀតបៀនព្រះអង្គផងដែរកាលបើមានគិតដូច្នេះហើយទើបប្រែក្រឡាជាដំរីធំយកប្រម៉ោយរឹតព្រះរាហុលថែមទាំងបានបញ្ចេញសម្លេងស្រែកព្រហឹមលាន់ឮដូចជាសម្លេងសត្វក្រៀលព្រះលោកនាថទ្រង់ជ្រាបរឿងនោះថាដំរីនេះពុំមែនជាដំរីធម្មតាទេតែជាវសវតីមាពេលនោះទើបព្រះអង្គត្រាស់ថាណែមាសូម្បីអ្នកមានគ្នាមួយតែអ្នកក៏ដោយក៏មិនអាចដើម្បីនឹងធ្វើឲ្យព្រះរាហុលដែលជាបុត្រតថាគតមានការភ័យខ្លាចបានដែរព្រោះថាជាអ្នកមិនមានតណ្ហាថែមទាំងជាអ្នកមានបញ្ញាច្រើនទៀតផងទើបព្រះអង្គទ្រង់តាំងសម្ដែងព្រះគាថាទាំងនោះថាអ្នកណាបានសម្រេចហើយមិនមានសេចក្តីភ័យខ្លាចប្រសច្ចៈតណ្ហាមិនមានគ្រឿងចងគឺឧបកិលេសបានផ្ដាច់ចោលដោយសគឺតណ្ហាដែលតែងតែនាំសត្វទៅកាន់ភពជារឿយៗនោះមិនប្រកាន់មាំជាអ្នកឆ្លៀសនៅក្នុងបដិសម្ពទាបុគ្គលនោះតថាគតហៅថាជាអ្នកមានបញ្ញាច្រើនថែមទាំងជាមហាបរិសុទ្ធទៀតផងលោកព្រះអង្គត្រាស់ទេសនានិចំជនជាច្រើនបានសម្រេចអរិយផលទាំងឡាយមានតតាបតិផលជាដើមចំណែកវេសវតីមាមានចិត្តបាបគិតថាព្រះសមណគោតមស្គាល់ខ្លួនហើយក៏បាត់អំពីទីនោះទៅពាក្យថាមហាបរិសុទ្ធនៅក្នុងព្រះពុទ្ធសាសនាសំដៅដល់អ្នកមានចិត្តផុតស្រឡះចាក់កិលេសឬសេចក្តីទុក្ខហើយដោយព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនីលសារីបុត្រតថាគតហើយអ្នកដែលមានចិត្តផុតស្រឡះហើយចាក់កិលេសទាំងឡាយឬសេចក្តីទុក្ខនោះថាជាមហាបរិសុទ្ធម្យ៉ាងទៀតដែលព្រះរាហុលមិនភ័យខ្លាចនោះពីព្រោះលោកបានជាព្រះអរហន្តហើយព្រោះថាព្រះអរហន្តលោកមិនខ្លាចស្លាប់មិនស្រឡាញ់ជីវិតតែលោកខ្លាចសេចក្តីអាក្រក់ជាអ្នកស្រឡាញ់ភាពបរិសុទ្ធនៃជីវិតព្រះរាហុលបានពោលសរសើរសេចក្តីល្អរបស់ខ្លួនមានប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដោយមានសេចក្តីថាខ្ញុំបានក្រាបបញ្ចុះក្នុងប្រាសាទ7ជាន់ថ្វាយដល់ព្រះបទមុទ្ទរៈជាចំបងក្នុងលោកទ្រង់ប្រកបដោយតាតិគុណព្រះមហាមុនីជាធំជាងសត្វជាងពីរព្រះអង្គប្រសើរជាងនរជនមានពួកប្រខៃណាស្រប់1000អង្គចំរោមស្ដេចចូលទៅកាន់ព្រះគន្ធកុដិព្រះសាស្តាជាទេវតាប្រសើរជាងទេវតាព្រះអង្គប្រសើរជាងនរជនទ្រង់យ៉ាងព្រះគន្ធកុដិឲ្យរុងរឿងស្ថិតនៅក្នុងកណ្ដាលភិក្ខុសង្ឃហើយសម្ដែងនៅគាថាទាំងនោះថាទីតយាសនៈនេះដែលបុគ្គលណាធ្វើឲ្យរុងរឿងហើយ
ដោយកញ្ចក់ដែលគេក្រាបដោយល្អល្អះតថាគតនឹងសម្ដែងសរសើរបុគ្គលនោះអ្នកទាំងឡាយចូលស្ដាប់តថាគតសម្ដែងចុះប្រាសាទណាមួយជាទីស្រឡាញ់ពេញចិត្តប្រាសាទទាំងនោះសុទ្ធតែជាវិការៈនៃមាសទាំងជាវិការៈនៃកែវពេជ្រទូនឹងកើតឡើងសម្រាប់បុគ្គលនោះបុគ្គលនោះនឹងតែរៀបជាធំជាទេវតាអស់64ដងក្នុងជាតិជាលំដាប់មកនឹងបានជាស្ដេចចក្រពត្តិអស់1000ដងក្នុងកាត់ទី21នឹងបានជាស្ដេចចក្រពត្តិព្រះនាមវិមលៈជាឥសរៈលើផែនដីមានសមុទ្រទាំង4ព័ទ្ធជុំវិញជាស្ដេចឈ្នះសង្គ្រាមទីក្រុងរបស់ព្រះបាទវិមលៈនោះឈ្មោះថារេណវតីដែលគេស្ថាបនាដោយឥដ្ឋមានបណ្ដោយ300យោជន៍ប្រកបដោយជ្រុង4ប្រាសាទឈ្មោះសុទ្ធាសនៈប្រកបដោយផ្ទះកំពូលដ៏ប្រសើរស្អិតស្អាតដោយកែវ7ប្រការដែលវិស្វករបានសាងថ្វាយទីក្រុងនោះស្ងប់ស្ងាត់ចាក់សំឡេងទាំង10ដ៏ដេដាស់ដោយពួកវិជាធរដូចជាទីក្រុងឈ្មោះសុទ្ធាសនៈរបស់ទេវតាទាំងឡាយដែរតាមព្រះអាទិត្យរះឡើងពន្លឺរបស់ក្រុងនោះនឹងរុងរឿងជានិច្ចដែលជុំវិញអស់ចម្ងាយ8យោជន៍ក្នុងកាត់ទី100ព្រះសាស្តាព្រះនាមគុដមកាត់ក្នុងឱកាសកត្រកូលនឹងត្រាស់ដឹងក្នុងលោកកលបុត្រនោះនឹងចតិចស្ថានដុសិតនោះមកវិញត្រូវកុសលមូលដាស់តឿនបានមកកើតជាព្រះរាជអរោះរបស់ព្រះមានព្រះភិក្ខព្រះនាមគុដមកលបុត្រនោះប្រសិនបាននៅគ្រប់គ្រងផ្ទះនឹងបានជាស្ដេចចក្រពត្តិតែមិនមានហេតុដែលឲ្យកលបុត្រជាតាទីបុគ្គលនោះបានដល់នៅសេចក្តីត្រេកអរក្នុងផ្ទះឡើយកុលបុត្រនោះនឹងចេញចាក់ផ្ទះទៅបួសជាអ្នកមានវត្តល្អនឹងបានជាព្រះអរហន្តឈ្មោះរិហុលព្រះមហាមុនីព្រះអង្គមានប្រាជ្ញាចាស់បរិបូរដោយសិលទ្រង់រក្សាខ្ញុំថែទាំខ្ញុំដូចជាមេបាសីត្រដេវិចរក្សាសុទ្ធពំនោះសោតដូចជាមេចាមរៃរក្សារោងខ្ញុំបានដឹងធម៌របស់ព្រះគុដមសាពុទ្ធនោះត្រេកអរក្នុងសាសនាហើយកំណត់ដឹងលើអសវៈទាំងពួងជាអ្នកមិនមានអសវៈបរិសម្ពទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះសម្ពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយការបរិនិព្វានរបស់ព្រះរាហុលទេមានសម្ដែងនៅក្នុងអត្ថកថាគម្ពីរសុមង្គលវិលាសិនីបានពោលទុកថាព្រះរាហុលទៅបរិនិព្វានក្នុងស្ថានតាវតឹងរឿងនេះអាចដឹងបាននោះពីព្រោះព្រះសារីបុត្រមុននឹងបរិនិព្វានលោកបានពិចារណាដល់ស្ថានទីដែលគួរទៅបរិនិព្វានថាយើងគួរទៅបរិនិព្វានក្នុងទីណានោះទាំងបានពិចារណាដល់ព្រះអញ្ញាកោដញ្ញៈថាលោកបរិនិព្វាននៅស្រះឆាត់ទាន់ចំណែកព្រះរហុលទ្ធេលោកទៅបរិនិព្វានក្នុងស្ថានតាវតឹងជាដើមហើយផលនេះក៏លមមឲ្យដឹងបានថាការបរិនិព្វានរបស់ព្រះរហុលនៅស្ថានតាវតឹងរឿងទាំងអស់នេះមើលទៅមិនមែនជារបស់គួរឲ្យអស្ចារ្យទេសម្រាប់លោកអ្នកជាព្រះអរហន្តបានសម្រេចអភិញ្ញាលោកធ្វើអ្វីសមហេតុផលទស្សនៈគតិតតងនឹងព្រះរហុលទ្ធេនេះមានឧទាហរណ៍ជាច្រើនពីព្រោះលោកជាអ្នកប្រកបដោយបទដ្ឋានដូច្នេះគឺ1ជាអ្នកមានការសិក្សាដោយល្អ2ជាអ្នកមានភាពអង់អាច3ជាអ្នក